Hi guys, today I'm gonna show you how to make Cambodian Pandan waffles and ube Taro waffles ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើនំពុម្ពខ្មែររសជាតិស្លឹកតើយនិងរសជាតិត្រាវចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនិងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. First Street is the best brand that I use for Cambodian waffles, and it turned out really like crispy on the outside and then moist on the inside, which is really good. That's what the texture I want. So First Street, you can find it at Smart and Final. But if you can't find this brand, you can use other brand and it will work, but not as good as this brand. ចាបងប្អូននេះជាម៉ាកដែលខ្ញុំបានប្រើ First Street ចាហើយ First Street យើងអាចរកវាឃើញនៅហាងSmart and Final នៅអាមេរិកនេះនៅកាលីចាម៉ាកនេះពេលដែលយើងធ្វើទៅវាល្មួតហើយឆ្ងាញ់ហើយស្រួយនៅខាងក្រៅបន្តិចហើយអញ្ចឹងទៅវាស្តៀងនំពុម្ពខ្មែររូបមន្តដែលខ្ញុំលាយនេះគឺវាឆ្ងាញ់សិនជាបងប្អូនរកម៉ាកនេះមិនបានទេបងប្អូនអាចប្រើម៉ាកផ្សេងយក buttermilk pancake ហើយនឹងwaffle mix ដូចគ្នាហ្នឹងរូបមន្តហ្នឹងឆ្ងាញ់ប៉ុន្តែគ្រាន់ថាវាអត់មានជាតិទន់ល្មួតហើយនឹងនៅខាងក្រៅស្រួយបន្តិចហ្នឹងគឺវាអត់មាន You'll need milk អ្នកត្រូវការទឹកដោះគោ butter coconut milk ខ្ទិះដូង and eggs ហើយនឹងពងមាន់ Dry ingredients you'll need pancake mix គ្រឿងស្ងួតអ្នកត្រូវការម្សៅ pancake sugar ស្ករសand black sesame seeds ហើយនឹងគ្រាប់ល្ងខ្មៅ This is what taro root looks like ចានេះជាមើមត្រាវ You need taro root and purple sweet potato អ្នកត្រូវការត្រាវហើយនឹងដំឡូងជ្វាពណ៌ស្វាយ Steam it for 10 minutes ហើយយើងចំហុយវាឲ្យបាន10នាទី Mash the sweet potato ចាហើយយើងកិនដំឡូងជ្វាឲ្យបានម៉ត់ល្អ Add pancake mix and sugar into the mixing bowl. Mix until well combined. ចាដូច្នេះយើងដាក់ម្សៅ pancake ហើយនឹងស្ករចូលទៅក្នុងចានធំមួយហើយយើងលាយវាឲ្យសព្វ Add milk and coconut milk. Mix until well combined. ដាក់ទឹកដោះគោហើយនឹងខ្ទិះដូងចូលហើយយើងលាយវាឲ្យសព្វ Add eggs ដាក់ពងមាន់ចូល Mix until well combined ហើយយើងលាយវាសព្វ Add sesame seeds ដាក់ល្ងចូល Mix until well combined ហើយយើងលាយវាសព្វ Lastly add the melted butter ចាក្រោយគេបង្អស់នេះយើងនឹងដាក់ bơ ចូល Mix until well combined ហើយយើងលាយវាសព្វ Split the batter in half យើងបំបែកម្សៅដែលយើងបានលាយនឹងចេញជាពីរ If you have shredded coconut at home you can add it in but I didn't have it with me today ចាបងប្អូនបើសិនជាបងប្អូនមានដូងកោសបងប្អូនអាចដាក់ចូលបានប៉ុន្តែខ្ញុំអត់មានដូងកោសនៅថ្ងៃនេះខ្ញុំក៏អត់បានដាក់ចូលដែរ Half of the batter we will make pandan waffles. Add a little bit of pandan extract. Mix until well combined. ចាមួយចាននេះយើងធ្វើរសជាតិស្លឹកតើយដូច្នេះយើងដាក់ទឹកក្លិនស្លឹកតើយបន្តិចទៅហើយយើងកូរវាឲ្យសព្វ And half of the batter we will make ube taro waffles. Add the mashed purple sweet potato. Mix until well combined. ចាមួយចាននេះយើងនឹងធ្វើរសជាតិត្រាវដូច្នេះយើងដាក់ដំឡូងជ្វាពណ៌ស្វាយចូលហើយយើងលាយវាឲ្យសព្វ Add a little bit of ube extract. Mix until well combined. ចាបន្ទាប់មកយើងដាក់ទឹក ube បន្តិចទឹកក្លិនត្រាវចូលហើយយើងលាយវាឲ្យសព្វ Lastly, add the steamed taro in. Mix until well combined. ចាចុងក្រោយគេបង្អស់នេះយើងដាក់ត្រាវចំហុយចូលហើយយើងលាយវាឲ្យសព្វ
Heat the waffle maker. I put it in number 3.5. Spray it with some oil. Pour in some batter. Cover. Here's your first pandan waffle. ចាំបន្ទាប់មកយើងដោតខ្សែភ្លើងឲ្យពុម្ពយើងបានក្តៅសិនខ្ញុំដាក់លេខ3កន្លះហើយយើងបាញ់ប្រេងដាក់ម្សៅចូលឥឡូវហ្នឹងយើងធ្វើបាននំពុម្ពទី1ទី2ហើយចា Repeat the process until the batter is done ចាបងប្អូនយើងនឹងចាក់នំពុម្ពយើងតទៅទៀតតតែម្សៅយើងអស់ I got about 18 waffles all together ចារូបមន្តនេះខ្ញុំធ្វើបាន18នំចាហើយបើសិនជាបងប្អូនញ៉ាំមិនអស់បងប្អូនអាចដាក់ក្នុងថង់ Ziploc ហើយដាក់ចូលក្នុងទូកកឬក៏ទូទឹកកកបើពេលបងប្អូនចង់ញ៉ាំបងប្អូនគ្រាន់តែយកចេញហើយដាក់ក្នុង toaster ទៅបងប្អូននឹងអាចមាននំពុម្ពញ៉ាំបានថ្មី The good thing about this recipe that I like is that if you have leftover you can put it in the Ziploc bag and put it in the freezer and you can freeze it. It freezes very well. And whenever you want one, you can just pop them in the toaster. There you go. You can have a Pandan waffle or Taro waffle anytime. Now we are going to make a ube taro waffle. ចាឥឡូវនេះយើងនឹងចាក់នំពុម្ពរសជាតិត្រាវម្ដង The same process, repeat until the batter is done. ចាក់តតែម្សៅយើងអស់ This recipe that I created and it was so good. It turned out really good and it's my secret recipe and I didn't want to share it but now I am sharing with you guys. ចារូបមន្តនេះខ្ញុំធ្វើដោយខ្លួនឯងខ្ញុំរៀបចំដោយខ្លួនឯងដាក់អ្វីដោយខ្លួនឯងហើយខ្ញុំអត់ចង់ចាយដល់អ្នកផ្សេងឲ្យដឹងទេពីព្រោះរូបមន្តនេះឆ្ងាញ់ប៉ុន្តែឥឡូវហ្នឹងខ្ញុំយកមកចាយដល់បងប្អូនហើយចារូបមន្តនេះវាឈ្ងុយនំពុម្ពយើងវាឈ្ងុយដូងឈ្ងុយប៊ឺឈ្ងុយល្ងវាឈ្ងុយហើយឆ្ងាញ់មែនតើណាហ្នឹងហើយរូបមន្តដែលខ្ញុំបានបង្ហាញបងប្អូននេះចាបើសិនជាបងប្អូនធ្វើលក់គួរឲ្យធ្វើលក់ទៅពីព្រោះនំពុម្ពនេះឆ្ងាញ់ហើយខ្ញុំទិញនំពុម្ពនៅស្រុកខ្មែររឹងហើយអត់សូវឆ្ងាញ់ទេមិនដូចនំពុម្ពពីសង្គមទេនំពុម្ពសម័យឥឡូវនេះពួកគាត់អត់សូវចេះធ្វើហើយចេះតែធ្វើលក់ទៅហើយនំពុម្ពវារឹងញ៉ាំអត់ឆ្ងាញ់ហើយអត់ដាក់ខ្ទិះដូងក៏មិនដល់ដាក់ស្ករក៏មិនដល់ហើយញ៉ាំទៅវាអត់ឆ្ងាញ់ពិបាកញ៉ាំមែនទែនប៉ុន្តែរូបមន្តនេះធ្វើទៅឈ្ងុយហើយឆ្ងាញ់ទៀតហ្នឹងហើយបងប្អូនចង់ធ្វើលក់គួរតែធ្វើលក់ប៉ុន្តែចាំថ្ងៃក្រោយខ្ញុំនឹងបង្ហាញរបៀបលាយម្សៅ pancake mix នេះដោយខ្លួនឯងមិនបាច់ទៅទិញកញ្ចប់គេណាពីព្រោះទិញទៅនៅស្រុកខ្មែរបើយើងទិញវាថ្លៃចាដូច្នេះចាំថ្ងៃក្រោយខ្ញុំនឹងបង្ហាញបងប្អូនថាលាយម្សៅរបៀបម៉េច This recipe turned out really delicious. Turned out really good. The aroma of the butter in there, the coconut milk and the black sesame seed is all really good. It goes really well together and it tastes great. Ta-da! Our waffles are all finished now. Isn't it look good and delicious? It turned out really good. ចាបងប្អូនឥឡូវហ្នឹងនំពុម្ពយើងហើយចាឆ្ងាញ់មែនតើបងប្អូនគួរតែសាកធ្វើញ៉ាំមើល I hope you will give this wonderful recipe a try. After the waffles are done, we have to put it on the cookie rack like so. But I don't have the cookie rack, so I made my own cookie rack. I just took one of the oven rack out and put 2 bowls like so on top of the counter and then I just put the rack on top so you can make your own cookie rack. ចាបងប្អូននៅពេលដែលនំពុម្ពយើងឆ្អិនហើយយើងដាក់នៅលើដែកដូចអញ្ចឹងហើយខ្ញុំយកដែកនៅក្នុងចក្រានដុតយើងហ្នឹងយកចេញមកហើយយើងដាក់ចាន2អញ្ចឹងទៅយើងអាចប្រើបានហើយយើងដាក់នំពុម្ពយើងតវាត្រជាក់ទៅដើម្បីឲ្យវាបានស្រួយយូរហើយបើសិនជាយើងដាក់វាលើគ្នានៅលើចាននោះវាបែកញើសហើយវាអត់បានស្រួយយូរនៅខាងក្រៅខាងក្នុងវាទន់ល្អប៉ុន្តែខាងក្រៅវានៅបានស្រួយណាអញ្ចឹងខ្ញុំចង់បានអញ្ចឹង It turned out really good, moist on the inside and then crispy on the outside. That's what I want, the texture. ចាបងប្អូននំនេះវានៅខាងក្នុងវាទន់ល្មើយហើយទៅនៅខាងក្រៅវាស្រួយហើយយើងចង់បានអញ្ចឹងវាដូចនំពុម្ពខ្មែរយើងណាចា